ปอนปอนมือจุ่มนนในกอดอัดปิงจันเนอร์แต่พอมือนังปอนก็ว่าเนาะคือกอดโดยเฉียบบองใส่ยมมันเนี่ยจังจังกอดตายแต่ช่วยมันแพะช่วยไอ้เนื้อขนมกรมบ่าบองบ่าคลังเหมือนบ่าธรรมดาบ่าคลังเนื้อขนมวิสัยบ่บอกกันเนี่ยยังเธอไปแต่ยมโจ้ขนมกับทีมมิสแกรนด์คือมันมีกับดอกแค่ยมเหม็นเต้นฉน้ำนั่งแต่กับเพียบยื่นคือสแต็คลังคลังยมทอดบาดตักเจ็ดมาดองบาดตักเจ็ดมาดองไปได้จัดช็อปนึงเดี๋ยวเราบาดตักเจ็ดขบขันยมจังหรอมีอุปสรรคพวกนี้บ่ញុំมันจัดดังไงอดมีชุดเปียกก็มีคือញុំទទួលបានការบูลลี่ជាច្រើនប៉ុន្តែការบูลลี่ផកពួកគាត់នឹងគឺបានធ្វើឲ្យញុំខំប្រឹងពួកគាត់บูลลี่ថាអត់ចេះភាសាហ្នឹងមកធ្វើអីចេះតែដឹងទូទៅខ្សោយហ่ะឈឺរហូតហ្នឹងមិនប្រគួតទេចាក់ចេញពីការប្រគួតមួយហ្នឹងទេនំបញ្ជូនលោកអ្នកដោយ Gatsby ថ្មីបងមានមុខត្រជាក់ Gatsby មានមុខងារ3យ៉ាងសម្អាត Scrub និងម៉ាស់មុខសម្អាតបានស្អាតល្អកម្ចាត់មុនបាក់ខ្មៅនិងបង្រុំរងារ Gatsby Bifesta ទឹកជូតគ្រឿងសម្អាង Bifesta Micellar Cleansing Water រូបរាងថ្មីបន្ថែមកម្លាំង Micellar កម្លាំងសម្អាតខ្លាំងជាងមុន3ដង Bifesta ទឹកជូតគ្រឿងសម្អាងមកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta អបអរសាទរទាំងអស់គ្នាវឌ្ឍនៈ Premium Beer ឈ្នះមេដៃមាសពី Mon Selection ឆ្នាំ2022 Dragon Premium Dark Beer ផ្ដាំសបាយជាមួយរសជាតិនិងគុណភាពប៉ុកគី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 សូមណែនាំខាតទឹកនំប៉ុកគីប៉ុកគីផលិតឡើងដោយបច្ចេកវិទ្យាចុងក្រោយពីប្រទេសជប៉ុនផលិតពីសំណល់កាបាដែលមានគុណភាពខ្ពស់ទន់និងស្តាងជាទីបំផុតស្រូបទឹកបានច្រើន 1.5 លីត្រប៉ុកគីប៉ុកគីទន់ដូចបេះដូងកូននេះគួរទទួលអាហារូបត្ថម្ភល្អបំផុតដើម្បីជួយការលូតលាស់និងសិក្សា Nutricol សុខភាពល្អប្រាជ្ញាឆ្លាតវៃ Dutch Meal Delight Dutch Meal Delight ពិតជាល្អប្រកបលិច Advertising លិច Advertising ក្រុមហ៊ុនលក់និងជួល LED Display ធំជាងគេនៅកម្ពុជាទុកចិត្តបានទាំងតម្លៃនិងគុណភាពលិច Advertising But you're my dream girl You make flowers bloomGirl, you make the star collide And I don't know what I did to get lucky like this But it sure feel fine ជំរាបសួរនាងខ្ញុំភឹមស្រីណូ Miss Grand Cambodia 2023នាងសួរនាងខ្ញុំកៃអណា First Run Up Miss Grand Cambodia 2023ជំរាបសួរនាងខ្ញុំសួរស្រីនិត Third Run Up Miss Grand Cambodia 2023ជំរាបសួរនាងខ្ញុំអិនលក្ខណាសិតខេនរ៉ាន់អាប់ Miss Grand Cambodia ជំរាបសួរនាងខ្ញុំម៉ែនងនេះត្រំដាប់រងទី4 Miss Grand Cambodia 2023ចាំដឹងពីអារម្មណ៍របស់បេក្ខភាពទាំង4គិតថាតើម្ចាស់មកុដសៃណូគាត់ស័ក្តិសមនឹងតំណែងមួយនេះដែរទេពីមុនការប្រកួតគ្រប់គ្នាអត់សូវចាប់អារម្មណ៍ប្រសិទ្ធអនុខ្លាំងទេតែដល់ថ្ងៃ Final គឺប្រសិទ្ធអនុចាប់ផ្ដើមមានការលេចធ្លោគ្រប់គ្នាចាប់ដើមគិតថាប្រសិទ្ធអនុយល់ពីហ្គេមនឹងការប្រកួតមួយនេះអត់ចេះសំបីតែពាក់ស្បែកជើងកែងប្រៀបដូចជាមនុស្សដែលកំពុងតែគេងហ៎សុកសុកគឺគេដាស់ឲ្យចូលទៅប្រកួតវិស័យវកញ្ញាមួយហ្នឹងអញ្ចឹងហើយទទួលបានតំណែង First Runner Up គ្រប់គ្នាគិតថាវាមិនមែនជារឿងធម្មតាចោះអែនណាគិតថារឿងមួយនេះយ៉ាងណាដែរយ៉ាងណាដែរទីមួយគឺខ្ញុំទៅបំរឹងសមត្ថភាពខ្លួនឯងឲ្យល្អជាងនឹងសិនអត់ចង់ចូលមកដូច្នោះអត់ដឹងថាតើធ្វើម៉េចគឺទីមួយគឺថាសិក្សាឲ្យច្បាស់ខ្លួនឯងសិក្សាតាមខ្លួនឯងតែសំណួរសួរថាតើប្រទេសរបស់អ្នកមានបទពិសោធន៍ណាមួយដែលពិភពលោកគួរតែដឹងកឆ្កែគួតកើឆ្លើយអូយកើឆ្កើកើហើយឈ្មោះប្រុសណែបងឈ្មោះប្រុសណែបងអេអរគុណដល់ដែរចឹងស្កសស្កសស្កស